bạn sư sấy này từng học ní swa cùng một căn sala student A. Ok, nếu không mấy đến phòng này xem đừng phải này từng học ní bị tip hay đừng trickในขนมCorelDraw ឆ្នាំ 2014 គេហើយនៅក្នុង trick មួយហ្នឹងគឺខ្ញុំនឹងធ្វើការបកស្រាយឲ្យអ្នកទាំងអស់គ្នាបានដឹងពីរបៀបដែលអ្នក creative design ទូទៅគេធ្វើគឺជាលក្ខណៈ creative មួយដែលយើងធ្វើការ design នៅ box លក្ខណៈជា poster យើងមាន box ជាច្រើនហើយយើងដាក់រូបភាពបញ្ចូលទៅក្នុងហ្នឹងយើងអាចដាក់រូបភាពហ្នឹងហើយយើងអាចកាត់រូបភាពហ្នឹងរូបភាពខ្លះទៅជា gray scale រូបភាពខ្លះដាច់ចេញពីគ្នាអញ្ចឹងទៅអូខេតោះឥឡូវយើងទៅអនុវត្តនៅ trick និង tip ទាំងអស់គ្នាអូខេអញ្ចឹងដំបូងឡើយគឺខ្ញុំមាននៅbox មួយមកខ្ញុំប្រើនៅ rectangle tool គូវាមួយយើងប្រើ control ទៅដើម្បីឲ្យវារាងជាលក្ខណៈវាជាប់បែបនេះអូខេបើយើង shift គឺវាបរិចទៅខាងលើយើង control គឺយើងទីមកក្រោមគឺវានឹង show មកក្រោមអូខេឥឡូវខ្ញុំយកទំហំប៉ុណ្ណឹងបន្តមកទៀតគឺខ្ញុំចាក់ពណ៌ឬក៏យើងអត់តន់ចាក់ពណ៌ក៏បានដែរដាក់បែបហ្នឹងអញ្ចឹងយើងបានប៉ុណ្ណឹងបន្តទៀតគឺយើងប្រើ control ដើម្បីទាញ control ហ្នឹងហេតុអីបានខ្ញុំប្រើ control គឺដើម្បីទាញវាឲ្យវាត្រង់ទៅតាមបើសិនបើយើងទាញទៅស្ដាំគឺវានឹងត្រង់ទៅស្ដាំគឺលើក្រោមវាគឺទំហំវាប៉ុនគ្នាហើយស្មើគ្នាតែម្ដងអូខេអញ្ចឹងយើងប្រើ control មកយើងប្រើម៉ៅខាងឆ្វេងទាញវាមកអូខេអញ្ចឹងយើងយកទំហំប៉ុណ្ណេះប៉ុណ្ណឹងមកនៅពេលដែលទាញបែបហ្នឹងយើងប្រឡែងម៉ៅឆ្វេងទៅគឺវានឹងទៅរត់ទៅតាមគឺវាអត់ copy ទេដើម្បី copy គឺយើងត្រូវការហើយយើង control set មកវិញគឺរូបរាងដើមមកវាប៉ុណ្ណឹងគឺដើម្បី copy វាឥឡូវយើង control វាធម្មតាទាញវាមកបន្តទៀតដើម្បីយើង copy យើងកុំតន់អាលប្រឡែងម៉ៅខាងឆ្វេងគឺយើងត្រូវការ click ម៉ៅខាងស្ដាំហើយ control របស់យើងក៏កុំប្រឡែងដែរណាយើង click ម៉ៅខាងស្ដាំមកអូខេអញ្ចឹងវា copy ហីអូខេបន្តមកទៀតចំណុចនេះគឺជា trick សំខាន់ផងដែរគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការ copy រហ័សអញ្ចឹងដើម្បី copy រហ័សគឺយើងគ្រាន់តែប្រើនៅ keyboard មក click តែប៉ុណ្ណោះគឺយើងប្រើ control អក្សរ O ណាអូខេអញ្ចឹងខ្ញុំយកវា4 box ហ្នឹងមកបន្តទៀតគឺខ្ញុំ copy វាមកខាងក្រោមណាដើម្បី select វាគឺវាខុសពី Alias ហើយនឹង Photoshop វាខុសបែបណាគឺអូខេទាញខ្ញុំ select បែបនេះអញ្ចឹងវាអត់ទាញទេប៉ុន្តែនៅពេលដែលខ្ញុំដាក់វាធំបែបនេះមកអញ្ចឹងវា select មួយហ្នឹងហើយមួយទៀតសិនបើយើង select ដល់ត្រឹមនេះអត់ដល់ទី2នេះគឺក៏វាអត់ select អាទី2ដែរគឺវា select អាទី1ទេប៉ុន្តែនៅក្នុង Illustrator ហើយនិង Photoshop គឺវាខុសគ្នាគឺ Photoshop នៅពេលដែលយើង select បែបនេះប៉ុណ្ណឹងមកគឺវានឹង select ពីរនឹងភ្ជាប់គ្នាហើយ Illustrator ក៏វាដូចគ្នាអញ្ចឹងដែរណាអញ្ចឹងនៅក្នុង Corel គឺវាខុសគ្នាបែបហ្នឹងនៅពេលដែលយើងចង់ select អីមួយយើង select តាមចិត្តទៅគឺយើងអត់ខ្វល់ពី object ណាដែលយើងនៅក្បែរហ្នឹងទេគឺយើង select ហួរបន្តិចមកក៏អត់អីដែរកុំឲ្យតែវាហួរផុតអញ្ចឹងគឺវានឹង select ពីរតែដើម្បីដែលយើង select ប៉ុណ្ណេះអញ្ចឹងវា select តែមួយទេអូខេអញ្ចឹងយើង select ទាំងអស់មកយើង copy មកខាងក្រោមគឺយើងប្រើ style ដូចខាងលើដដែលយើងប្រើ control មកដើម្បីឲ្យវាត្រង់មកក្រោមល្អអញ្ចឹងយកប៉ុណ្ណឹងមកយើងមកខាងស្ដាំមួយមកខាងស្ដាំយើងអត់ប្រឡែង control អត់ប្រឡែងមកខាងឆ្វេងផងដែរអញ្ចឹងយើង click មកខាងស្ដាំមួយមកអូខេអញ្ចឹងវា copy ឯងបន្តមកទៀតគឺយើងចង់ copy រហ័សទៀតឯងអញ្ចឹងយើងប្រើ control អក្សរ O ដដែលមកអូខេអញ្ចឹងមួយទៀតមកអញ្ចឹងយើងយកវារៀងជាបែបហ្នឹងយកវាជារៀងកម្ពស់រៀងខ្ពស់ជាងទំហំណាអញ្ចឹងវាបែបហ្នឹងហើយយើង select ទាំងអស់បែបនេះ select ទាំងអស់ហើយយើងត្រូវការផ្គុំទាំងអស់ហ្នឹងបញ្ចូលគ្នាប៉ុន្តែនៅរូបរាងដដែលប៉ុន្តែវាភ្ជាប់គ្នាជាគ្រប់មួយអញ្ចឹងយើងត្រូវការចូលនៅពេលដែលយើង select ទាំងអស់អញ្ចឹងហើយយើងអ្នកមើលមកលើ toolbar របស់យើងខាងលើនេះគឺយើងនឹងឃើញមាន well មាន trim មាន intersect មាន simplify front minus back minus front ហើយនឹងមួយទៀត create boundary អញ្ចឹងយើងយកនេះខាងដើមគេនេះយក well អូខេអញ្ចឹងយើងនឹងភ្ជាប់គ្នាបញ្ចូលគ្នានេះយើង select តែមួយមកយើងទីបានឃើញទេអូខេអញ្ចឹងជាបន្តមកទៀតគឺខ្ញុំទុកវាប៉ុណ្ណឹងសិនខ្ញុំមាននៅរូបភាពមួយគឺខ្ញុំដាក់រូបភាពតារាងរៀងដួងវិរៈសិទ្ធមកអូខេបែបហ្នឹងខ្ញុំបិទវាចេញហើយខ្ញុំបរិយវាមកយ៉ាយប្រើ control ក៏បានទីវាអាហ្នឹងមកអូខេតោះបន្ទាប់ពីយើងបានប៉ុណ្ណឹងយើងត្រូវការនេះ select ទៅលើ object របស់យើងខាងនេះហើយមកខាងស្ដាំយកពាក្យថា power clip inside អញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំដល់ចំណុចនេះគឺខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាអំពី
បានចំណុចអីទី1គឺយើងបង្កើត box ណាបង្កើត box copy box គឺប៉ុណ្ណឹងហើយបន្តទៀតយើង import រូបភាពបញ្ចូលមកបន្តទៀតចំណុចនេះគឺយើង power clip inside មានន័យយើង clipping mask នៅក្នុង Photoshop នៅក្នុង Photoshop គេហៅថា clipping mask ណាអញ្ចឹងក្នុង CorelDraw នេះគឺ power clip inside អូខេបែបហ្នឹងយើងនឹងឃើញសញ្ញាព្រួញនេះឃើញសញ្ញាព្រួញពណ៌ខ្មៅនេះអញ្ចឹងយើងដាក់មកចំកន្លែង object យើងដែលចង់ឲ្យរូបភាពមួយហ្នឹងវាចូលទៅក្នុងហ្នឹងអញ្ចឹងយើង select មកចំ object ខាងក្រោមនេះមកអូខេអញ្ចឹងវាចូលទៅក្នុងហ្នឹងហើយតែទៀតយើងធ្វើការ edit មកនេះយើងមើលមកខាងលើនេះមកឃើញម៉ៅរបស់ខ្ញុំនេះនិយាយពីថា edit អញ្ចឹងយើង select ទៅលើ object របស់យើងរូបដួងវរៈសិតហ្នឹងមកដាក់វាបញ្ចូលមកអូខេប៉ុណ្ណឹងអញ្ចឹងយើងប៉ុណ្ណឹងហើយយើងយកពាក្យថា finish នេះ text នេះមកអូខេអញ្ចឹងវាបញ្ចូលរូបហ្នឹងទៅក្នុង box របស់យើងហើយបន្តមកទៀត box របស់យើងនេះគឺយើងចង់កាត់ផ្ដាច់វាដោយកន្លែងនេះគឺខ្ញុំចង់លុបចេញកន្លែងនេះគឺខ្ញុំចង់លុបចេញកន្លែងលុបចេញហើយដាក់ពណ៌អីផ្សេងក៏បានដែរណាអញ្ចឹងយើង select ទាំងអស់ចឹងមកជាពាក្យថា break apart ឬក៏ control K មកអូខេវាផ្ដាច់ឯនេះឃើញទេផ្ដាច់ជាម្ដុំដែលជា box របស់យើងធម្មតាវិញណាគឺបែបហ្នឹងអញ្ចឹងយើងអាចលុបបានផងដែរណាកន្លែងនេះគឺឧទាហរណ៍ខ្ញុំចង់លុបត្រង់កន្លែងនេះគេលុបកន្លែងនេះប៉ុណ្ណឹងមកអូខេអញ្ចឹងជាហ៊ានបន្ទាប់ទៀតគឺខ្ញុំចង់ដាក់នៅ color វាមួយអញ្ចឹង color វាគឺតែខ្ញុំមាននៅ color មួយនេះចុចមួយបែបហ្នឹងមកបែបហ្នឹងហើយយើងចូលមកកាន់នេះ bitmap និយាយពីថា convert to bitmap ហ្នឹងយកពាក្យកន្លែង color mode នេះដំបូងរបស់យើងគឺវាចេញនេះចេញជា CMYK color ណាអញ្ចឹងយើងយកវាជា grayscale មកអញ្ចឹងយើងចង់បានរូបភាពវាជាពណ៌ប្រផេះណាអញ្ចឹងអូខេមកអញ្ចឹងឃើញទេគឺវានឹងបដូរយើងហើយកន្លែងដូចគ្នា grayscale អូខេកន្លែងនេះផងដែរអូខេអញ្ចឹងវាឆេងឲ្យយើងហើយគឺបែបហ្នឹងអូខេតោះឥឡូវយើងអាចសរសេរអក្សរបានអូខេអញ្ចឹងយើងអាចសរសេរអក្សរបានបញ្ចូលមកអញ្ចឹងយើងឈរទៅលើ text tool របស់យើងសរសេរមកណាអូខេអញ្ចឹងយើងរួចរាល់ហើយអញ្ចឹងសង្ឃឹមថាទាំងអស់គ្នាយល់បានអញ្ចឹងយើងជួបគ្នានៅវីដេអូបន្តទៀតសូមអរគុណ